បាទសូមវត្តសូមជំរាបសួរមិត្តភក្តិទាំងអស់គ្នានៅក្នុងប្រព័ន្ធ Facebook បាទថ្ងៃនេះសូមអនុញ្ញាតថាចង់និយាយលេងបន្តិចវឌ្ឍនេការងារស្ដាប់អ៊ំសំសបិនគាត់និយាយហើយគឺអត់ចូលតិចសោះបាទតិចទទួលបានឃើញច្រើនឃ្លីបមកហើយបើនិយាយរួមទៅតាំងពីឃ្លីប Vol ទី1រហូតដល់ Vol ទី600យ៉ាងនេះបាទគេជេរគ្រប់ Vol ដងបាទហើយទៅគាត់នៅតែនិយាយមកថាលើកជើងរដ្ឋមន្ត្រីគាត់តែម្ខាងអញ្ចឹងសេចក្តីល្អមិនបាច់មកនិយាយលើកជើងទេយើងមិនបាច់និយាយឲ្យគេមើលនឹងដែរសម័យ Facebook អញ្ចឹងស្ដាប់គាត់បន្តិចទៅបាទនេះខ្ញុំនឹងបកស្រាយជូនតបាទចឹងមិនថាវានិយាយរួមទៅស្ដាប់អត់ចូលតិចទេអ៊ំសំដីអ៊ំនិយាយចេញមកទៅបីបើគេចេញអ៊ំក៏និយាយឲ្យវាព្រោះស្ដាប់ទៅព្រោះអ៊ំបរោះមកអ៊ំកុំលើកមោទនភាពខ្លួនឯងពេកការហោះឃ្លីបណាក៏គេមើលដែរគ្រាន់តែក្រក់ល្អក៏គេត្រូវមើលសិនហើយគេចង់ដឹងសាច់រឿងបាទហើយអ៊ំចេញមកមកវល់មកឃ្លីបអ៊ំចេញមកឮតែគេចេណាមួយក៏និយាយអាសរុះចង់គ្រប់តិចម្ដងគេប្រាប់ថាពាក្យស្វោកបុរាណគេនិយាយថាមនុស្សគូយកសម្ដីដំរីគេយកភ្លុកសម្ដីស្អុយសកពុកនេះអ៊ំយ៉ាងណាគេយកអ៊ំទៅដល់អាមេរិកក៏អន់ជាងពលកកស្រុកថៃម៉េះពលកកស្រុកថៃត្រឹមនៅស្រុកថៃគ្មានការបានរៀនសិក្សាអីសិក្សាតាមផ្លូវគេនៅតែនិយាយព្រោះស្ដាប់អ៊ំហើយទៅដល់អាមេរិកតាំងខ្លួនជាអ្នកចេះសិទ្ធិក្រមការងារហើយទៅនិយាយពីយ៉ាងណាការងារពួកអ៊ំតាមតែខ្ញុំពួកដឹងពេលពួកយើងខ្ញុំបានមើលហ្នឹងពួកក្រុមការងារអ៊ំចែកទៅសរងវិជ័យនេះក្រុមការងាររបស់អ៊ំហ្នឹងគ្មានសារៈប្រយោជន៍អីទេព្រោះក្រុមការងារអស់ហ្នឹងក្រុមការងារយើងអួតតាំងខ្លួនជាមនុស្សធម៌ក្រុមការងាររបស់អ៊ំហ្នឹងខ្ញុំវាមិនចង់និយាយទេអ៊ំគ្រាន់ថាខ្ញុំមើលឃើញសេចក្តីល្អមិនថាបុគ្គលណាក៏ដោយណាមិនថារដ្ឋាភិបាលមិនថាគណៈបកណាក៏ដោយក៏គេមើលឃើញហើយគ្រាន់តែគេមិនចង់និយាយតែប៉ុណ្ណឹងតែគេចាប់គាត់សង្កល់នៅក្នុងចិត្តអំពើល្អអ៊ំឯងមិនបាច់មកខុសស្នាទេបើវាល្អដូចអ៊ំឯងមែននោះប្រជាពលរដ្ឋគេមិនប្រតិកម្មទេណាគេមិនប្រតិកម្មទេទៅបីគេគណៈបកគេបោកយ៉ាងណាក៏គេចេះមើលភ្នែកដែរសម័យនេះហ្នឹងហើយទៅពិសេសគេខាងអ៊ំឯងអង្គអីរៀបរាប់ពី79លើកគុណសម្បត្តិតែពី79តួលបូត79ហើយទៅអ៊ំឯងមិនដឹងទេអាពី79ហ្នឹងអាវាអាចរន្តនឹងកាត់ឡើងកាត់មកពីបកណាពួកណាក្រុមណាដែលគេបង្កើតថាអូមានខ្មែរក្រហមហ្នឹងចំមុនកាលខ្មែរក្រហមហ្មងអ៊ំឯងមិននិយាយផងទៅខ្ញុំវាច្រេញពេកអ៊ំអាម៉ាត់74 2ម៉ាត់79អញ្ចឹងទៅខ្ញុំក៏ចាប់ដែរឃើញដែរខ្ញុំចង់តបតអ៊ំទេព្រោះឃ្លីបអ៊ំមកវល់មកវល់ទាំងពីវល់ទី1រហូតដល់វល់ជាង600ជាងមកគេជេរគ្រប់ឃ្លីបអញ្ចឹងអ៊ំឯងនៅតែមិននិយាយទៀតខ្ញុំបើដូចអ៊ំឯងខ្ញុំអត់ហ៊ានចេញឃ្លីបទេអ៊ំខ្មាស់មុខមានមុខមាត់ណាជួបដូនតាទេអ៊ំបាទយើងស្ដាប់គាត់តទៀតហ្នឹងឯងនិយាយអត់ក្រែងជេរឯងថាអត់ក្រែងជេរបាទក៏ខ្ញុំសូមជម្រាបទៅវិញវាភ្លើអញ្ចឹងវាភ្លើអញ្ចឹងពួកអាចចាស់ពួកមីកញ្ចាស់អស់ហ្នឹងវាអត់ដឹងវាមិនមែនវាដឹងតែវាភ្លើឯងស្គួតហើយតែបានខ្ញុំប្រាប់អញ្ចឹងខ្ញុំនៅទីតាំងពីលេខ1មកលេខ1ទៅលេខ1ឥឡូវគេជេរខ្ញុំគេមហាសាយជួចជេរ
ខ្ញុំបើបោះឃ្លីបម្ដងម្ដងបើគេជេរទេអ៊ំអញ្ចឹងខ្ញុំគ្មានមុខមាត់មុខមាត់ជួបដូនតាទេអ៊ំតែដូនតាអ៊ំនេះនឹងយកអីមកញ៉ៃបើអ៊ំលើញ៉ៃអូតនៈភាពអញ្ចឹងខ្ញុំឆ្ងល់ចាខ្ញុំវាបឿខ្ញុំវាធុញមកឃ្លីបមកឃ្លីបហើយទៅកុំមកលើកមោទនភាពថាដែលអ៊ំញ៉ៃគេមើលរាប់រយរាប់ពាន់រាប់ម៉ឺនហ្នឹងអាហ្នឹងគេមើលជាការធម្មតាហ្នឹងអ៊ំមើលគេខមិនផងអូស្ដាប់គាត់តទៀតហ៎ខ្ញុំមិនព្រឺរឿងគេជេរបើទៅអ្នកគេជេរនេះឡូវហ្នឹងឯងគេថាទេឡូវហើយក្មេងជេរទេបានខ្ញុំនិយាយថាពួកឯងភ្លើពួកអាចារ្យឯងភ្លើគេចាឯងភ្លើហើយអាទៅទីឯងភ្លើទៅជាអីបើដឹងថាជេរខ្ញុំខ្លាចខ្ញុំមិនក្រែងខ្ញុំមិនយើងគិតមើលឥឡូវនេះខ្ញុំចេញមក163មកខ្ញុំខ្លាចឯងជេរខ្លាចអាចារ្យឯងជេរខ្លាចគេចាឯងជេរខ្លាចអាក្មេងពីលណាជាងខ្ញុំមិនចេញដល់ប៉ុណ្ណឹងទេក៏ប៉ុន្តែក្មេងពីលពីលីអាជួងកៅអ៊ំអាចនិយាយប្របែងដានក៏ដានដែរអ្នកខ្លះគេលក្ខសារនាមតកូលពូចពងវងតកូលគេណាគេមិនហ៊ានអោយជេរបន្តិចអ៊ំនិយាយមកភាសាបែបហ្នឹងខ្ញុំវាទទួលអត់បានចាខ្ញុំមិនឆ្ងល់មិនស្រួលដុល្លារដល់កហើយហ្នឹងអ៊ំណាចេញមកគ្រប់វល់គ្រប់ឆាគ្រប់ឃ្លីបគេជេរតាំងពីវល់ទី1រហូតដល់វល់ទី600ជាងហើយតអ៊ំមានមុខមាត់មកនិយាយចឹងទៀតបើដូចអ៊ំបែបមានដុល្លារដល់កទេដល់ក្បាលទេអ៊ំបាទខ្ញុំបាទចឹងស្ដាប់គាត់តទៀតអាយនឹងជាប្រមាណលោកក្មេងគឺអ្នកដឹងច្រើនណាស់ទៅទាំងស្នងលស័យសម្បីសម្ដេចជួននឹងណាគេចេះគេរៀនជើងចេះគេដឹងសពបែបយ៉ាងមានកសើមើលគ្រប់ដល់រាប់ម៉ឺនឯងចុះបញ្ជី50អ្នក100អ្នកឬចុះតែបញ្ជីចុះបញ្ជីទៅថាទៅមិនគ្រាន់បើបញ្ជីខែមទៀតទៅមិនមែនខ្ញុំមុខក្រាស់តែឯងជីខ្ញុំមុនឯងមុននឹងចូលដល់ឃ្លីប663នេះគឺឯងជីខ្ញុំតាំងពីលេខ1ដល់663ហើយខ្ញុំមានណាស់ខ្លាចថាជាអីមិនខាតជាឥឡូវប្រតិការចឹងមិនថាតំរងឫស័យដៃគោអ៊ំនឹងខ្ញុំឃើញតែដើរតែចៃសរងនឹងវិជេញអ៊ំបាទខ្ញុំមិននិយាយបលឹះទេជាការពេតខ្ញុំឃើញបាទខ្ញុំឃើញប្រធានប៉ានេះប្រធានអីសពន់សេនានេះអញ្ចឹងខ្ញុំឃើញណាតែខ្ញុំនិយាយតាមឃើញរូបភាពទៅអ៊ំអញ្ចឹងថាក្រល្អសខ្មៅសរសាខ្លួនយើងមិនប្រិតទេបាទយើងគេឃើញហើយនិយាយតាមនឹងទៅវាមិនខុសទេបាទហើយអញ្ចឹងស្ដាប់តទៀតបាទខ្ញុំនឹងបញ្ចូលសម្លេងទៅថាតឈប់គ្នាម្ដងមកឈប់បាទអូខេមិនដែរទេសូមមីកញ្ចាស់ឯកញ្ចាស់នឹងគិតមើលច្បាស់តើខ្ញុំបញ្ជាក់បន្តិចតើនិយាយពាក្យមកនិយាយឥឡូវថាខ្ញុំសូមបីតង្គោវត្តសម្ដេចមានជួលឲ្យគេរដូវ99ឆ្នាំតើមីកញ្ចាស់ឯដឹងថារឿងគោវត្តនឹងវាភ្ញាក់ផ្អើលមកលងបែកទឹកបែកដីហើយមិនដឹងថាសុកថ្ងៃហ្នឹងមិនដឹងថាយួនវាសកុងហ្នឹងវានេះអត់វាកាន់កាប់ទៀតអត់ក៏ដឹងដែរណាបើគុំតាគេរើបរះគុំតាគេស្រែកនៅក្នុងប្រព័ន្ធ Facebook ហ្នឹងក៏មិនស្ងាត់ស្ងាត់មិនដឹងកើតជាស្អីទេហើយទៅនៅសៀមរាបហ្នឹងសកុងវាបើកថាលបនលបែងស៊ីសងហើយទៅស្រីខូចពេញទៅហ្នឹងអូម៉ៃអត់ដឹងទេណាខ្ញុំវាមិនចង់និយាយព្រោះយើងនិយាយទៅគេមិនស្ដាប់បានអ៊ំឯងក៏មិនសូវដឹងប្រមាណទេណារឿងអាអង្គរវត្តនឹងយួនឲ្យទៅអាតំបន់ភឿនទីអប្សរានឹងរកស្មីប្រមាណគីឡូម៉ែត្រចេញពីតំបន់ថាអង្គរវត្តនឹងជាតំបន់អប្សរានឹងក្នុងនាមជាបរតមុំមុំធ្វើទៀះឲ្យធ្វើទេធ្វើលបងក៏មិនឲ្យធ្វើកាប់ដើមឈើក៏មិនឲ្យធ្វើតែក្រុមហ៊ុនយួនសុកគង់គេធ្វើផ្ទះជួលកន្លែងស្រីខូចកន្លែងស្រីបននឹងធ្វើប្រពេញនឹងណាបុរីស្រីបនឯងពេញទៅនឹងអ៊ំឯងមិនដឹងទេនេះការដឹកនាំរបស់ពួកអស់លោកហ្នឹងហើយក្រុមការងារពិសេសហ្នឹងក្រុមការងារចៃតសរងនឹងបិជេងបាទស្ដាប់គាត់តទៀតហ៎វានិយាយមកវាខុសក្បួនច្រើនពេកបាទខ្ញុំមិនចង់ឆ្លើយតបអ៊ំនេះបាទពីណាអតិចាយនឹងពីណាអាក្មេងពីលេងនឹងពីណាមានកដាទេមានស្នាមទេអ៊ំកុំជឿតាអាគេដើរខោដើរបោកហត់ជឿណាជឿតាមអសរងស៊ីជឿតាមអកុំសខាពាក្យចាស់លោកពលថាការពារប្រសើរនឹងព្យាបាលបាទនឹងហើយក្រុមអស់លោកឯងភ្នាក់ច្រើននឹងច្រើនតែស្ងាត់អស់ដីជាប្រវត្តិស្ងាត់សម្បទាននេះសម្បទាននោះគេណាអាហ្នឹងឯងក្រុមការងាររបស់ពួកអស់លោកហ្នឹងណាដូចជាប្រវត្តិនៅទាំងពីណាពីណីទាំងពីកៅជាងប៉ែតជាងហ្នឹងចោះឡើងដេញគ្នាចាញ់ហ្នឹងទៅអាហ្នឹងឯងស្ងាត់ដែរអាក្រាស់ស្នាមអស់លោកឯងហ្នឹងមិនថាតែវាចេះជួយគិតទេបើតែវាជួយឈឺឆ្អែតតែជួយគិតខ្វល់ដល់ខ្មែរក៏អាចចាំគេចាយជាស្គាល់នោះបើសិនមានកាអានកានេះគឺសម្រាប់ការពពួនចូលពួកក្មេងស្ទីលវាអាចជាអាគួរក្មេងគឺមានអ្នកមួយម៉ាត់ពីរម៉ាត់79
ួនពីម៉ាត់79បាទខ្ញុំលឿឆ្អែតបបោចាខ្ញុំវាលឿឆ្អែតបបោខ្ញុំវាកាប់តន់ទេតែខ្ញុំលឿអ៊ំមកគិតមកវល់មកឈុតមកឆាអ៊ំចេញមកតាក់តងទៅ79លើកគុណសម្បត្តិអា79អា7មករានឹងវាច្រិញណាស់អ៊ំអើយណាវាច្រិញណាស់ឯតួលបូតសួរណានេះកាល7មករានឹងមកគេមុននឹងគេមិននិយាយផងណាដោយសារ7មករានឹងអីក៏តួលបូតអាងអីអាងអី7មករាងអីអី79លើករោគរៀបរាប់79នឹងច្រិញណាស់ទៅហើយបាទច្រិញណាស់ទៅហើយបើគេមាន7មករាក៏ប្រជាពលរដ្ឋមានវេទនាដល់នឹងដែរណាហើយបែកលងនុលមិញអ្ហ្មងមិននិយាយផងពីលងនុលយួនចូលស្រុកណាដេញក្បាលយួនចេញអ្ហ្មងមានណាពួកអស់លោកមួយណារួងក្បាលមួយយួនមកវាយសាធារណៈអោះខ្ញុំវាទទួលលំបានក្មេងសេរីក្រោះគេយកខ្លះដែរអ្ហ្មងហើយដូចអ្ហ្មងឯងនេះដល់ហើយមានការសិក្សាប៉ិននិយាយអសរោះច្រើនណាណាចាញ់នឹងក្មេងពលករស្រុកថៃសិក្សាតាមចាំផ្លូវសិយអសរថៃចេះនិយាយភាសាថៃអត់មានថាមហាវិទ្យាល័យនេះប្រាប់ពុំច្បាស់គឺសិក្សាតាមចាំផ្លូវទេបានអញ្ចឹងអ៊ំករណាអ៊ំកម្រៅខ្លួនកែប្រូខ្លួននិយាយឲ្យបានត្រឹមត្រូវបន្តិចបាទនឹងអានេះគឺមួយសុំសំណូមពរអ៊ំកុំអោយនិយាយអញ្ចឹងមិនសូវព្រោះទេអ៊ំនិយាយមកដូចអត់ទទួលបានតែជាបងប្អូនជាប្រវត្តិទទួលបានទេបាទអញ្ចឹងស្ដាប់គាត់តទៀតមែនសុំតមួយគាត់តាមឈុតតាមឋានពីរីអបាសហើយវាថាកាត់ទៅចិត្តងប់អស់ហើយចិត្តស្លាប់អស់ហើយតាំងតែពពុទ្ធស្នាទៅជួយស៊ីឯកំស្គ្រីនសួរតាហើយកែមីដែរទៅឈុតឈុតចិត្តនៅការរដ្ឋាភិបាលមួយថាឲ្យស៊ីបបោចឯឯកុំត្រឡប់ខ្មែរទេខាងនោះបានអ្នកស្នាតាវាមានដែរពួកវាអស់នឹងដែរខ្ញុំនិយាយទៅខ្ញុំគោរពសុំអស់លោកទាំងអស់រាប់ម៉ឺនអ្នកមើលខ្ញុំខ្ញុំជាហើយដែរប៉ុន្តែម្លាយជាងជាកប់កប់ចុកលេខ1រហូត16600ជាងបាត់ដៃដាក់ដើមទុនយកទៅដាក់ដើម្បីអីដើម្បីប្រទេសជាតិខ្ញុំមកខ្លាចអ្នកឯងខ្លាចបងប្រទេសជាតិអ៊ំអ៊ំគិតមើលផងដើម្បីប្រទេសជាតិអ៊ំការដឹកនាំប្រមាណឆ្នាំមកហើយខ្ញុំចិត្តងប់ទៅវិញហើយនេះ30ជាង7 40ហើយណាអ៊ំនៅដើរធ្វើកញ្ជៀសគេស្រុកហៃលបួនហ្នឹងច្រើនអ្នកទៀតដែលគេនៅថាចង់ងប់ទៅវិញហើយក្រុមការដឹកនាំរបស់អស់លោកហើយអ៊ំឯងមកដើមអីប្រទេសជាតិអីអ៊ំតាញ់ហាអីក៏ខ្លាំងអីអ៊ំតែងដឹងតែប្រជាពលរដ្ឋស្រេកឃ្លានការផ្លាស់ប្ដូរណាហើយអស់លោកឯងគ្មានការមានចិត្តអាណិតដាក់ទានដល់ប្រជាពលរដ្ឋទេមានទាំងបង្ហូរទឹកភ្នែកមានទាំងបង្ហូរឈាមទៀតដើម្បីទៀមការផ្លាស់ប្ដូរខ្លាចវាល្អជាងនឹងណាប្រជាពលរដ្ឋច្រើនគ្រួសារច្រើនតកូលណាដែលគេចំណាក់ស្រុកតោប្រពន្ធកូនចោលអីចោលដីភូមិកំណើតរបស់គេតែក្រុមការងារអស់លោកឯងនឹងបាននៅស្រុកនៅភូមិមានការងារធ្វើកាន់កាប់គ្រប់ស្ថាប័នទាំងអស់ម្នាក់ធ្វើទៅ10 20ស្ថាប័នអានឹងក្រុមបកពួកនិយមគ្រួសារនិយមហើយអ៊ំឯងមកនិយាយអញ្ចឹងប្រជាប្រដ្ឋភាពច្រើនតែធ្វើការសំណងធ្វើការឲ្យច្រើនខ្ញុំប្រាប់អ៊ំឯងច្បាស់តែគេស្រេចឃ្លានការផ្លាស់ប្ដូរហ្នឹងណាអស់លោកឯងអត់មានការអាណិតដាក់ទានដល់គេទេចង់ទៅកាន់កាប់មកជីវិតហ្នឹងឲ្យងាប់ទៅមិនណាគេក៏ចង់មានការផ្លាស់ប្ដូរដែរខ្លាចជីវភាពគេល្អប្រសើរជាងហ្នឹងអស់លោកឯងកាន់កាប់10 20ឆ្នាំហើយប្រជាពលរដ្ឋដើរទៅធ្វើការស្រុកគេអន់ជាងប្រទេសគេទៀតប្រទេសគេគេរងរាប់ទាំងប្រជាពលរដ្ឋគេ70លានអ្នកហើយគេរងរាប់ទាំងខ្មែរហើយទាំងពិភពមីហើយទាំងពលាវហើយទាំងយួនហើយភ្លាតពីនអ៊ីនឌីអានឹងគឺប្រទេសគេណាគេកាន់កាប់ហើយអស់លោកឯងប្រទេសជាតិអស់លោកឯងហ្នឹងដឹកនាំយ៉ាងណាប្រហែលឆ្នាំទៀតមើលទៅបានប្រជាពលរដ្ឋទៅមានការងារនៅស្រុកប្រទេសខ្លួនឯងប្រជាពលរដ្ឋចាប់កាលក្រោយ79ហ្នឹងស្ទើរតែស្លាប់ទៅវិញហើយក្រុមការដឹកនាំរបស់អស់លោកហ្នឹងតែគាត់តទៀតខ្ញុំមិនចង់និយាយតគាត់ទេខ្ញុំមើលឃើញយ៉ាងម៉េចខ្ញុំថាចឹងខ្ញុំអ្នកនិយាយការពិតគឺខ្ញុំឃើញសោកហ្នឹងសម្រាប់ប្រជាពលរដ្ឋក៏មើលឃើញមិនកថាចឹងដែរហើយទៅភាពការជាក់ស្ដែងគេក៏ប្រទះនឹងការឃើញដែរណាដែលចំណាក់ស្រុកមកដើរចោលស្រុកភូមិកំណើតរបស់ខ្លួនចោលប្រពន្ធកូន10 20ឆ្នាំក្រុមការដឹកនាំរបស់អស់លោកនឹង20ឆ្នាំទៀតប្រជាពលរដ្ឋអត់តមានការងារគ្រប់គ្នាផងមិនបាច់ឲ្យប្រជាពលរដ្ឋរបស់ប្រទេសគេទៅធ្វើការនៅស្រុកខ្លួនទេឲ្យតប្រជាពលរដ្ឋខ្លួនឯងមានធ្វើការគ្រប់នៅក្នុងប្រទេសខ្លួននឹងវាគ្រប់គ្រាន់ណាស់ទៅហើយអានឹងខ្ញុំសុំប្រាប់អញ្ចឹងខ្ញុំក្រងទី20ឆ្នាំទៀតក៏ក្រុមការដឹកនាំរបស់អស់លោកគ្មានបញ្ញាឲ្យប្រជាពលរដ្ឋទៅធ្វើការបានដែរអានឹងតែគេស្រេចឃ្លានការផ្លាស់ប្ដូរតាទៅជួយខ្ញុំគិតថាស្នាមឃើញសម្ដេចនាយករដ្ឋមន្ត្រីគាត់ឲ្យរៀបរាប់ថាវិបាកកាន់កាប់នឹងកោវត្តសប្ដាហ៍កាន់ការឲ្យសប្ដាហ៍មានក្តារមានស្នាមគាត់ជឿតាមអាសំរងស៊ីខំប្រខាត
การเลี้ยงดังในครองสังคมปัจจัยบริษัทอยู่นะมันทากีมันโยดังเองแต่กี้ถ้วยมันก้าวออกลูกไอ้ดึกน้องปุ๊กลุยแม่ปุ๊กลุยก็โบฟินเลยกี้จังเมาหนึ่งนะออกลูกไอ้ได้หินได้ชกประหารเนี่ยครองเหมือนเนี้ยเหมือนเนี้ยกันกับประมาณสถาบันนะประมาณสถาบันสปอนเซอร์สปอนไอ้ในครองประเทศจีนแล้วปัจจัยบริษัทกรอเลยเฮมลามบ้านตะครูสร้างปุ๊กหนีจมไหมประเทศจีนเหม็นปุ๊กลุยแบบปุ้ยจะหน้าตาเฮ้ยมันเนี่ยมันเนี่ยโกนเจ้าออกลูกมือจำนวนนึงอะไว้หงอไว้พนมประมาณกับเล้งเชิดเจนประมาณกับป้าตามตะเลนึงอ่ะมันไงมันไงดักจริงรบรบไอ้ต้องเรื่องเปรียบเฮียนึงดักเชิดประกอบลานจีมซีดักเชิดประกอบเมาสแรนรุ่นนอมมุกเทียบกับเมียนได้กรมท่าเก่งมันนึงไงต้องไปใส่เงี้ยเปรย์มรองเปรย์สังนึงไงนะปกเปรย์สังนึงคลังเมนเทนน่ะปีอพรสเวคเมียนการริมไอ้เต้าบอกเมียนการริจมไรน์เชื่อแน่แต่ซาปุ่ยเบิร์นเนี่ยเอาไปเตะเชือดที่จมร้านเบียโตมันรู้ใจปุ๊กอลุยปุ่ยลิงเอาให้ไปเตะเชือดไว้ผนุ่มไว้หมอซ้ำพิ้งอยู่นะอันนั้นกรองการดักนอมกรุบกรุบแบบกรุบสกันแบบเพียบกับไปเชื่อมพลายกันติดอ่อนเบียโคพี่ไปเตะเก้มันเก็บจีบเก็บเตรียมเตี๋ยวใส่กรุบเคลียร์น้องวีมันออกเป็ดเม่นแต่ขนมเนียมเบียบรอดลือทาเกกับวิจัยมือขนมยอดกรรมปจีมันเนี้ยมันเนี้ยจะเปียรอดรอดบ้วนรวยดลาเนาะจึงทางขนมปเตะเกสังเกก็จะเปียได้นะแต่เกจะเปียมันดอลตำบ้วนรวยจะเปียตำตำมารวยลายได้มารวยลาปีรวยลายขนมมันเนี้ยขนมแบบไทยวิ่งจะเปียแต่บําใบปอนบาได้ขนมมันเนี้ยขนมปจีบรอดเกเนี้ยบําใบปอนบาแต่ปจีบรอดไม่จะเปียดอกบ้วนรวยดลาเนาะอันนั้นขนมมันเนี้ยแล้วต้องยิ่งปรามตาตาปจีบรถไทยบัดกระเจี๊ยลอยบาเป็นบุญปอนบานนั่งแต่เกมีนมีนเอาไว้ดอลละอ้อดอกปจีบรถคละดอกปจีบรถเกนั่งเกลอ้อแน่นอนบาดละอ้อกรุบยางหนึ่งอ้อมวยเกลซาเป็ดตั้งบาดได้ละซาเป็ดนะกรุบโรคถึงอ้อราซานสบานจ้าเต้าอายุแปดสิบสิบมีนประแตรคงมาขายนี่รถเกย์เกย์บางประขายอ้อยมาขายผมมวยโรยบาดผมไปโรยบาดตามอายุตามนั่งเตียนอย่างปราบหนึ่งให้จนปีกาตึงปีกำนัดหรือปีกาตึงปีโตจะลอยจับบานประคายมาคายไปโรยบาดมาคายไปโรยบาดรอดตะคายขนมแบบฉน้ำเวียโจมวยประมาณแบบประมวยโรยบาดขนมแบบฉน้ำนึงแบบประมวยปอนบาดมาเวียนบาดให้อันนั้นอย่างจังจังอันนั้นปีบรอดแต่ปีบรอดขมายจะเปียกไอ้ขมีนบานจังนี่นะจะให้ก็เหมือนบานประคายนึงขมีนตึงงานตึงการมากอดบานได้นะให้เต้าเรียซาเป็ดฟรีโดยเก๋ฟรีเก๋ปลาตะซานสบาร์ดิอันนั้นนะคืออาจะเปียไม่เอาไปลุยมากะมาเซนไหมขนมเดียมในไอ้รถฮาร์ดวิโตบอลลุยไปเก๋มาเอาไปรถจะเปียเก๋ยังไงไอ้เมียนเดาะสร้างกระตรองหนึ่งมันใหญ่ได้เวียนใหญ่โคสัตว์เรื่องเป็ดมักยำจังตอบต่อเนาะการช่วยดอกยิ้มดอกบอลตึกอ๊อฟดอกขมายอ๊อฟดอกจีบรถมาให้พวกเพื่อแต่จ้าพวกอาชกุลไอ้เมื่อไงจะมาเพื่อกรุ๊ปเนี้ยเพลอให้ครูก่อนนั่งใช่นะเมื่อตะเกยนั่งวิ่งเหมือนดังไอ้นี่มันท่ากรมปะปุ่นนี่ยมนี่ยมตะครุนไอ้อดมือเคยมีจิ้วรอดนัสริคลีนกาพลาโตมือเคยเตจองบานท่าจ่ายตะปูไอ้เฮ้ยอันกันกลับมาชีวิตเกมบอกพนักกรมจอที่อ่างใส่อ๋อเด้ต่อสู้ยุ่งบุ้นไอ้พ่อเว้ยจังงอมันท่าระดับเทียบบาทบางปนในสมัยนาเมื่อทางยวนอมใหญ่พ้องทางไทยนึงอ่ะนึงวิจิกาลอให้จมตรอมโตอ่ะการฉบังไงนึงไงซูไอเนาะนึงอ่ะได้เวียจากทางยวนอมจุยใหญ่พ้องมันจองดึงทางยวนพ้องรู้ก่ออ่ะบังนึงไงตะลังประคายกอดบานเอาให้เต้าบัดลังสะอยู่เอาเพื่อจะฉบังด้วยเสาบานตะลังประกติอยู่ให้ไอ้ได้เคยตัดนึงพวกตะลังตะพวกทางลังโป๊กทีวิธีก็ยังเคยดูลางสะอยู่ขอดอลอะไรบ้างอันเป็นไปได้เคยดารามือจมูกนู้นเนี่ยกำไพรมือจมูกนั่งเมียนสะเมียนอยู่เป็น
đo coi trong đo ba lo hay mà anh này lang sao mà phun bật bật một đôi khơi miên lang sạ duôi phong là thứ cà rong ấy cà rong đã ăn yêu mà chân nước sạ cà đô bát hơi anh này lang sao mà phun chua một khang treo hì vậy bạn ấy cà rong nó đã khò mò này tham rạ phun mấy nó khò mò này bạn nưng nưng ngay bàn thà nhưng sập to thiệt bạn to một phay tiêm nưng phục chân trái như bạn thà gì một phay pin nhom ai giờ bật khí pin chân sập quật bàn to thì kia đó bạn chương mình thả sập cột bên này bạn này bạn thao những prau vili ở trán hay bạn thằng này đại tài năng cụ ôm ôm trâu như vậy bạn phải ru chân chân tàu tụ bay dương miên chân chạy khóc khóc hay tập can này dây thom ra để chân chạy khóc ní biển dây là vô tàu o mà khang đây để sắm rạp nhung chiêu bờ rót nhung kết hạ cần nát lại này bao tàu o đọc và chiết bọc nhung đọc chiêu bờ rót bọc nhung mình men làm yên chui yuôn xây núi tỉ nè yêu tàu đất non mà thấy chiết yêu tàu ở trồng nuôi